បាទសូមជម្រាបសួរលោកគ្រូនិងមិត្តមិត្តនៅក្នុងក្រុមទាំងអស់បាទវីដេអូនេះខ្ញុំសូមធ្វើ homework ថ្ងៃទី3បាទខ្ញុំសូមអានពាក្យតែម្ដងទី1មានសំឡេងអ៊ីហ៊ីតហ៊ីតអាអាហាត់ហាត់ហាត់អេអេអឺhen hen i i pa pa hip hip ខ្ញុំសូមអានឡើងវិញhit ប្រែថាវាយ hat ប្រែថាមុខវិជ្ជនាម hand hand វិជ្ជនាមប្រែថាមួនមេហ៊ីបវិជ្ជនាមដែរន័យថាត្រគាកទី2អွာអွာមានសំឡេងរះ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 អ៊ីrip rip វិជាកិរិយាមានន័យថារហែកឬក៏ហែករះអ៊ីកទីកTick Tick វិជ្ជា noun មានន័យថាល្បិចរះរះអាអាTrap Trap Trap Which is noun In nature On cup
Cricket. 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 មានន័យថាសត្វចង្រិតទី3អក្សរ M M មានសំឡេង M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 at. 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 ដូចជានាមមានន័យថាកំរាលម៉ែតម៉ែតមីតមីតMed, med, med, med. So D, so D, mean some leg, duh, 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 I, D, dim, dim.Dim. Had. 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 Heed, heed, heed. Sad, sad, sad. Mình đây là tục rồi.ទី5អក្សរ G មានសំឡេង G G G D D I I G G Dig Dig Dig
Vì chỉ verb đại thả chi G G Get Get Vì chỉ verb đại thả bán Tổ tố Rough, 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 rough. A, g, g. Rack, rack, rack. Chữ niêm. Mình lấy thang con tàu. G G Peg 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 Nhìn này thả Snắng Rồi có snit Bạn Homework Ngày thì bay rồi bọc nhóm xong Bình chọc tại bản nắng Hay សូមអរគុណច្រើនសូមជម្រាបលា